ីដីខ្សាច់អាបើឧទាហរណ៍ថាគប់គ្នាលេងអីជួនកាលអាចចូលភ្នែកខ្វាក់ភ្នែកឬក៏គ្រោះថ្នាក់ចឹងហើយអាថ្មលើកយកមកប្រៀបធៀបនេះចង់និយាយថាវាមានអ្នកខ្លះគេមិនសូវពេញចិត្តគេមិនត្រឹមតានិយាយបើឈឺឌឺដងអ្នកខ្លះគឺជេរយើងបដោនិយាយបកាច់បកខូចយើងបដោវាស្មើនឹងគេបាចលិមួកដាក់យើងគេបាចខ្សាច់ខ្សាច់ដាក់យើងបើឧទាហរណ៍បើយើងអត់មិនបានខឹងតទៅល្មមម្លងជេរគេវិញស្មើនឹងយើងយកលិមួកបាចគេវិញអញ្ចឹងតាំងពីអ្នកហ្នឹងវាប្រឡាក់ដូចគ្នាអមិនមានអ្នកណាខ្វាន់បាយជាងអ្នកណាទេអនៅក្នុងធម៌លោកប្រៀបធៀបទៅអ្នកដែលមានកំហឹងមកជេរឬក៏បកាច់បកខូចហ្នឹងអ្នកហ្នឹងដុតខ្លួនឯងអ្នកហ្នឹងយកលិមួកមកលាបខ្លួនឯងហើយប្រឡាក់ហើយហើយអ្នកហ្នឹងផងបាចលិមួកដាក់យើងដែរបើយើងមិនគិតមិនស្រួលយើងបាចលិមួកឬក៏យើងទទួលលិមួកពីគេប្រឡាក់ទាំងអស់គ្នាព្រះអង្គលោកសរសើរចំពោះអ្នកដែលអាចរក្សាចិត្តខ្លួនឯងបានមិនតបតទាំងកំហឹងយើងនៅតែអាចពន្យល់ណែនាំបានប្រាប់អំពីគូបំណងយើងមិនចាំបាច់ជេរបចោឬក៏តបតទាំងកំហឹងកំរោលទៅឯងព្រោះវាធ្វើឲ្យយើងប្រឡាក់ទាំងប្រឡាក់ដូចគ្នាអញ្ចឹងយើងកុំបដោយឲ្យអ្នកដតីធ្វើឲ្យយើងប្រឡាក់លិមួកហើយយើងក៏កុំបាលលិមួកបាយដាក់គេវិញដែរព្រោះយើងប្រឡាក់ដែរអញ្ចឹងរក្សាចិត្តឲ្យបានល្អកុំតបតទាំងកំហឹងអាចនិយាយបានពន្យល់បានពន្យល់ដោយចិត្តត្រជាក់តែបើគេមិនស្ដាប់អានឹងឬរបស់គេទ្រាំយកលិមួកហ្នឹងមកលៀបខ្លួនទ្រាំអោបភ្លើងហ្នឹងតែអានឹងជារឿងរបស់អ្នកដតីឯងយើងគួរឲ្យអាណិតបុគ្គលហ្នឹងវិញឯងដែលនៅសុខចិត្តអោបភ្លើងសុខចិត្តអោបលិមួកហ្នឹងវាធ្វើឲ្យក្តៅក្រហាយណាស់ហើយនិយាយចឹងមិនមែនថាឌឺដងឲ្យអ្នកហ្នឹងឯងណាបើក្នុងចិត្តជាបញ្ញាចក្ខុហ្នឹងយើងឃើញចឹងអនុមោទនាន េះដើមកូនឈើទូចមួយដើមបទៀលមួយបើតកូវវាស៊ីមិនសូវស្រស់ទេស្វិតអស់ខ្លះហើយអាហ្នឹងវាអាចថាមកពីយើងចាក់ទឹកមិនសូវដល់មិនសូវមានជីឬក៏តកូវស៊ីអានេះរាងស្រស់ស្អាតដុះឡើងល្អយើងនិយាយប្រៀបធៀបមកជីវិតរបស់យើងវិញនេះឧទាហរណ៍ថាបើក្មេងបើយើងមិនបានថែល្អមិនបានបដោះនិស័យល្អវាត្រូវសាត់ស៊ីហើយមិនសូវមានទឹកសេចក្តីស្រឡាញ់មិនសូវមានមិនសូវយកចិត្តទុកដាក់មួម៉ៅស្ដីថាយូរយូរទៅវាធ្វើឲ្យខូចចាខ្ញុំក៏ដាក់ថាទៀតស្រឡាញ់ទំនៀមទម្លាប់ខ្មែរយើងពេលកូននៅទូអញ្ចឹងនាំដាក់បាតនាំសាធុនាំទៅវត្តស្វែងគុំព្រះអីចឹងបដោះនិស័យល្អប៉ុន្តែរៀងធំតិចហ្នឹងអានិស័យល្អហ្នឹងវាបាត់ទៅនៅពេលដែលចូលសាលាទៅក៏លែងសូវឃើញមានបង្កើតឧបនិស័យល្អហ្នឹងអញ្ចឹងបានសាលាមានតួនាទីបន្តមួយទៀតគឺការបង្កើននៅឧបនិស័យល្អការស្រឡាញ់ការចេះចែកម្លែកការគោរពការឲ្យតម្លៃដល់អ្នកដតីហ្នឹងដើម្បីឲ្យក្មេងហ្នឹងមានជីជាតិហើយនឹងមានសេចក្តីស្រឡាញ់គ្រប់គ្រាន់
ដើម្បីឲ្យលូតលាស់ទៅបានល្អដូចដើមឈើនេះអញ្ចឹងបើប្រៀបធៀបម្យ៉ាងទៀតនិយាយពីរឿងចិត្តរបស់យើងក៏អញ្ចឹងដែរបើយើងមិនបានមើលថែបានត្រឹមត្រូវតាំងពីទូចមកទេពេលធំឡើងនឹងវាមួម៉ៅវាក្តៅក្រហាយវា stress វាខឹងហើយវាគិតច្រើនច្បូកច្បល់តែអាហ្នឹងដោយសារយើងអត់បានរៀនអប់រំតាំងពីទូចទៅអញ្ចឹងការអប់រំចិត្តនេះគឺត្រូវបដិសប្រាតាំងពីទូចទៅនៅពេលដល់ធំឡើងអាចមានសមត្ថភាពរឹងមាំតតាំងនឹងរឿងរ៉ាវក្នុងជីវិតនឹងបានឧទាហរណ៍ថាអត់ភ្លៀងដល់គេរឹងអញ្ចឹងយូរតិចក៏មិនអីដែរប៉ណ្ណេះសាក់តែអត់ភ្លៀងតិចគឺទៅបដ ாய் រាំងតិចហ្នឹងហើយគេអាចរឹងប៉ឹងច្រើនជាងដោយសារថ្នាលគេល្អដោយសារការបណ្ដុះបណ្ដាលហ្នឹងត្រូវនៅក្នុងកន្លងធ្វើឲ្យគេខ្លាយទៅជាមនុស្សរឹងប៉ឹងអាចប្រឈមមុខចំពោះបញ្ហាក្នុងជីវិតបានទោះជាជីវិតហ្នឹងមានបញ្ហាខ្លះក៏គេអាចប្រឈមមុខឲ្យធ្វើដំណើរទៅមុខទៀតបានដែរអនុមោទនាមានបងប្អូនយើងច្រើនគ្នាចិត្តផ្ញើសារមកអូយជីវិតខ្ញុំមកភពម្លេះឲ្យតែជួបរឿងហើយស្មុគស្មាញប្តីស្លាប់កូនគ្រោះថ្នាក់រស់ស៊ីខាតអីចឹងត្រឡប់ត្រលិនហ្នឹងគាត់ថាជីវិតគាត់នឹងដូចខុសគេអញ្ចឹងតែបើយើងនិយាយឲ្យឃើញទៅថាមនុស្សនៅលើផែនដី7កោតអ្នកនេះ7 billion នេះវាអត់មានជីវិតអ្នកណាដូចអ្នកណាខ្សែជីវិតហ្នឹងខុសគ្នាទាំងអស់ហើយបើយើងគិតឲ្យជ្រៅនៅក្នុងរឿងកម្មផលថាសម្ពាយបុណ្យសម្ពាយបាបរបស់យើងវាខុសគ្នាអញ្ចឹងដូចថាវាមិនដឹងមានរឿងអីបានមកជួបរឿងអញ្ចឹងហូបស៊ីក៏ខាតកូនមកក៏ខូចប្តីមកក៏មិនគប់អញ្ចឹងទៅអញ្ចឹងហ្នឹងឯងធ្វើម៉េចចេះសម្ពាយបុណ្យមកអញ្ចឹងហើយឥឡូវជួបហើយដោះស្រាយហើយហើយទៅមុខទៀតតាជីវិតហ្នឹងវាអញ្ចឹងវាជាផលនៃកម្មចាស់ផងបូកជាមួយនឹងកម្មថ្មីផងឧទាហរណ៍ថាជួនកាលអ្នកខ្លះកម្មចាស់ល្អតែកើតមកក្នុងតកូលអ្នកមានប៉ុន្តែអកុសលកម្មថ្មីសែបគប់ជាមួយមនុស្សខូចពាលីអវ៉ាសែបផឹកស៊ីវិនិច្ឆ័យអន្តរាយទៅត្បិតថាកើតក្នុងតកូលអ្នកមានហ្នឹងហើយក៏ដែរប៉ុន្តែអ្នកខ្លះទៅកម្មមកមិនល្អពីដើមមកតោកយ៉ាលំបាកមកជួបរឿងមិនកាក់មិនកបទៅទៀតអាហ្នឹងយើងក៏មួម៉ៅព្រះអង្គសម្ដែងពីរឿងអ្នកដែលធ្វើអំពើបាបហ្នឹងថាពេលកំពុងធ្វើហ្នឹងចាត់ទុកថាបាបហ្នឹងមានរសជាតិផ្អែមដូចជាទឹកឃ្មុំអញ្ចឹងប៉ុន្តែដល់ពេលបាបឲ្យផលបណ្ដឹងថាអូបាបនេះមិនល្អសោះមិនគួរធ្វើប៉ុន្តែធ្វើរួចហើយអញ្ចឹងមិនមែនបានន័យថាអើអញ្ចឹងមិនបាច់ខ្វល់ទេជីវិតនឹងជាផលកម្មចាស់ទេអញវាអ្មិចទេមែនទេវាមានកម្មថ្មីដែលយើងធ្វើដើម្បីផលិតផលថ្មីបើឧទាហរណ៍ថាយើងជួបរឿងខ
ូចខាតបាត់បង់ហើយយើងតុកស៊ិចយើងមួម៉ៅយើងក្តៅក្រហាយយើងដេកបន្ទោសអ្នកនេះបន្ទោសអ្នកនោះអានឹងកម្មថ្មីឯថ្ងៃស្អែកនៅតែស្មុគស្មាញនៅតែងងឹតងើតែវិលវល់ចឹងពីព្រោះកម្មដែលយើងធ្វើថ្ងៃហ្នឹងកម្មមិនល្អដែរអាផលនៃកម្មចាស់នោះវាមិនល្អអាមួម៉ៅតុកស៊ិចស្មុគស្មាញពិបាកតឹងទ្រូងអានឹងកម្មថ្មីធ្វើឲ្យផលិតផលថ្មីថ្ងៃស្អែកគឺផលមិនល្អហ្នឹងអញ្ចឹងហ្នឹងហើយបើវាអញ្ចឹងទៅហើយធ្វើម៉េចទៅផាំងផែងទៅដោះស្រ័យទៅហើយដោះបានប្រមាណអឺយើងធ្វើម៉េចវាមិនមែនស្អីស្អីចេះតែបានដូចយើងចង់គ្រប់រឿងឯណាយើងរកស៊ីមិនមែនចង់ខាតប៉ិនបើវាត្រូវខាតទេយើងទៅធ្វើម៉េចអញ្ចឹងងើបឡើងតស៊ូទៅមុខទៀតទៅហើយយើងផឹងផែងថាយើងគិតថាវាបានល្អហើយបើទោះជាបានល្អក៏យើងទទួលដោយស្មារតីថាអូនេះផលនៃការព្យាយាមផលនៃបុណ្យរបស់អញហើយបើវាត្រូវយើងគិតថាវាល្អហើយស្រាប់តែវាប្រែប្រួលទៅវាមិនល្អអើអាហ្នឹងធ្វើម៉េចបើអញផឹងអស់សមត្ថភាពប៉ុណ្ណឹងហើយបើវាទៅអញ្ចឹងអាហ្នឹងព្រមទៅផលនៃអំពើដែលយើងបានធ្វើទេហើយផឹងផែងសាងល្អសាងកុសលនៅតែមានជំនឿជឿទុកចិត្តចំពោះកុសលធម៌អំពើល្អសន្សំទ្រព្យផងសន្សំបញ្ញាផងសតិបញ្ញាស្មារតីផងទើបជីវិតនឹងវារឹងប៉ឹងបើទោះជាជួបរឿងល្អក៏យើងអាចទទួលយកបានជួបរឿងមិនល្អក៏យើងអាចទទួលយកបានហើយធ្វើដំណើរទៅមុខទៀតហើយមិនប្រកាន់ហួងហែងថាស្អីស្អីត្រូវតែបានដូចអញគិតរហូតទេថាស្អីស្អីវាទៅតាមហេតុផលបើបានក៏ព្រមទទួលបើមិនបានក៏ព្រមដោះស្រាយហើយធ្វើដំណើរទៅមុខទៀតអាហ្នឹងបានយើងមិនសូវទុកមានទុកបើមិនចឹងនៅតែអោយនៅតែត្អែអោយខ្ញុំក៏យ៉ាប់ម៉េះជីវិតខ្ញុំក៏ដូចជាអភ័ព្វម៉េះអីអីអីនៅតែអញ្ចឹងហើយអ្នកណាមកទទួលទុកជំនួសយើងនៅតែយើងដដែលនឹងឯងអញ្ចឹងយើងត្រូវតែរឹងប៉ឹងអនុមោទនា